រឿងមង្គលភ្លើងសូឡាតម្លៃ8លានរៀលរដ្ឋបាលខេត្តកំពង់ឆ្នាំងសម្រាប់បញ្ចប់តំណែងមន្ត្រីពីររូបទម្លាក់មកជាមន្ត្រីការិយាល័យវិញរដ្ឋបាលខេត្តកំពង់ឆ្នាំងនៅថ្ងៃទី12សីហាបានសម្រេចបញ្ចប់តំណែងមន្ត្រីពីររូបនៅសាលាខេត្តកំពង់ឆ្នាំងពាក់ព័ន្ធទៅនឹងភាពមិនប្រក្រតីនៃដំណើរការរៀបចំនិងអនុវត្តគម្រោងមូលនិធិឃុំនៃខេត្តកំពង់ឆ្នាំងមន្ត្រីពីររូបខាងលើរួមមានលោកហង្សពិសីបានបញ្ចប់តំណែងពីនាយកទីចាត់ការផែនការនិងវិនិយោគសាលាខេត្តមកជាមន្ត្រីការិយាល័យគ្រប់គ្រងបុគ្គលិកនៃទីចាត់ការគ្រប់គ្រងធនធានមនុស្សសាលាខេត្តកំពង់ឆ្នាំងលោកវ៉ាន់ថេនបានបញ្ចប់តំណែងពីនាយកទីចាត់ការអន្តរវិស័យសាលាខេត្តមកជាមន្ត្រីការិយាល័យគ្រប់គ្រងបុគ្គលិកនៃទីចាត់ការគ្រប់គ្រងធនធានមនុស្សសាលាខេត្តកំពង់ឆ្នាំងការសម្រេចបញ្ចប់តំណែងនេះធ្វើឡើងក្រោយពីមានប្រតិកម្មនៅលើបណ្ដាញសង្គមជាបន្តបន្ទាប់ពាក់ព័ន្ធទៅនឹងភាពមិនប្រក្រតីនៃដំណើរការរៀបចំនិងអនុវត្តគម្រោងមូលនិធិរបស់រដ្ឋបាលឃុំទឹកហូតស្រុករលាប្អៀរខេត្តកំពង់ឆ្នាំងដែលបង្គោលនៅអំពូលសូឡាមានតម្លៃរហូតដល់8លានរៀលក្នុងមួយដើមដែលតម្លៃនេះខ្ពស់ជាងតម្លៃនៅលើទីផ្សារហួសហេតុពេកបន្ទាប់ពីមានប្រតិកម្មពីបញ្ហានេះអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃនៅថ្ងៃទី12សីហាបានចាត់មន្ត្រីជំនាញឲ្យចុះពិនិត្យនិងស៊ើបអង្កេតស្រាវជ្រាវលើករណីនេះនៅក្នុងការស៊ើបអង្កេតនោះក្រសួងបានរកឃើញមានភាពមិនប្រក្រតីនៃដំណើរការរៀបចំនិងអនុវត្តគម្រោងមូលនិធិរបស់រដ្ឋបាលឃុំរហូតដល់ចំនួន5នៃខេត្តកំពង់ឆ្នាំងក្នុងនោះក៏មានរដ្ឋបាលឃុំទឹកហូតស្រុករលាប្អៀរខេត្តកំពង់ឆ្នាំងផងដែរដោយផ្អែកលើភាពមិនប្រក្រតីនេះក្រសួងមហាផ្ទៃបានណែនាំដល់រដ្ឋបាលខេត្តកំពង់ឆ្នាំងឲ្យចាត់វិធានការជាបន្ទាន់លើមន្ត្រីទាំងឡាយណាដែលពាក់ព័ន្ធគប់គិតគ្នាក្នុងការរៀបចំអនុវត្តគម្រោងមូលនិធិឃុំទាំង5ខាងលើមិនបានត្រឹមត្រូវតាមគោលការណ៍និងនីតិវិធីកំណត់ដោយត្រូវចាត់វិធានការវិន័យឬទណ្ឌកម្មឲ្យបានម៉ឺងម៉ាត់បំផុតស្របតាមច្បាប់និងលិខិតបទដ្ឋានគតិយុត្តជាធរមានបន្ទាប់មករដ្ឋបាលខេត្តកំពង់ឆ្នាំងនៅយប់ថ្ងៃទី12សីហាដដែលបានសម្រេចបញ្ចប់មុខតំណែងមន្ត្រីរាជការចំនួន2រូបពាក់ព័ន្ធទៅនឹងភាពមិនប្រក្រតីនៃដំណើរការរៀបចំនិងអនុវត្តគម្រោងមូលនិធិឃុំនៃខេត្តកំពង់ឆ្នាំងនេះជាមួយគ្នានេះអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃនៅតែបន្តស្វែងរកឫសគល់នៃបញ្ហានិងអ្នកដែលពាក់ព័ន្ធនានាមកអនុវត្តតាមផ្លូវច្បាប់ផងដែរអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃក៏បានធ្វើការថ្លែងអំណរគុណដល់សាធារណជនចំពោះការយកចិត្តទុកដាក់លើការវាយតម្លៃជាប្រចាំលើការអភិវឌ្ឍមូលដ្ឋានដែលរួមចំណែកក្នុងការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅមូលដ្ឋានប្រកបដោយចីរភាពនិងសមធម៌សង្គម។